មុខដល់ចូលទៀតអុកជង្គង់ស្ដាំវាយស្ដាំចូលមុខទៀតអុកកែងឆ្វេងបាទស្រុញជើងសាមសារហើយបាទខឹមទី3បាទតែយ៉ាងណាក៏ដោយបាទអ្នកបដាល់វ័យក្មេងរូបនេះបាទនៅតែខំប្រឹងតស៊ូលោកអាញាកដាលក៏បាទរត់ អ្នកឲ្យទឹកចេញក្រៅគូទី5គឺជាគូប្រកួតម៉ារ៉ាតុនវគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមខ្សែក្រវ៉ាត់ Gainsbert គុនខ្មែរ Super Strike ទឹកទី2 បាទទស្សនការប្រកួតរបស់ទឹកទី2បាទដេញចូលទាត់ដួលបាទដោយហាន់2បាទទៅលើឌីមីបាទឌីមីងើបឡើងវិញបន្តការប្រកួតទៀតបាទវាយឆ្វេងម្ដាយបាទវាយស្ដាំវាយឆ្វេងថែមស្ដាំបាទទាត់ស្ដាំមួយជើងបាទឆ្វេងម្ដាយរបស់ឌីមីបាទឌីមីដើរចូលបាទវាយឆ្វេងទាត់ស្ដាំបាទចូលចាប់បាទក៏បលេងនេះទៅវិញបាទស្ដាំម្ដាយអុកជង្គង់ឆ្វេងថែមទៀតពីហាន់2បាទកីឡាករទាំងពីរបាទឆ្លងកាត់ការប្រកួតបាទ3ទឹករួចមកហើយបាទមុននឹងឡើងមកទៅដើមខ្សែក្រវ៉ាត់បាទនៅវគ្គចុងក្រោយនេះទាត់ឆ្វេងបាទអញ្ចឹងបើរាប់ទាំងទឹកនេះទៀតគឺវាយ5ទឹកហើយបាទគាត់ថានៅសល់ពេលសម្រាប់រៀងយូរដែរបាទគឺ1ម៉ោងជាងបាទចូលចាប់កាច់អុកជង្គង់ស្ដាំជង្គង់ស្ដាំអុកទៅមកបាទព្យាយាមទាត់ក្រោមបាទជង្គង់ស្ដាំបាទធាក់ថែមទៀតអុកជង្គង់ស្ដាំថែមទៀតពីឌីមីបាទហាន់ពីព្យាយាមដល់ចូលបាទវាយឆ្វេងទៅមកធាក់មកជើងស្ដាំពីហាន់ពីហាន់ពីដល់ចូលវាយឆ្វេងទាត់ស្ដាំទាត់ឆ្វេងមកជើងចូលចាប់អុកកែងអត់ដល់ទាត់ស្ដាំសងវិញអុកកែងស្ដាំវាយស្ដាំជួបពោះទាត់ឆ្វេងមកជើងបាទរងជាប់ពីហាន់ពីរុនដៃនេះទៅមកហាន់ពីព្យាយាមដល់ចូលទាត់ស្ដាំមកជើងបាទទាត់ស្ដាំវាយស្ដាំម្ដាយសងវិញដល់ចូលទៀតបាទវាយស្ដាំថែមឆ្វេងបាទឆ្វេងវាយទៅមកហាន់ពីដល់ចូលផ្ទះម្ដាយឆ្វេងបាទដាក់ម្ដាយស្ដាំចូលគុំទៀតថែមដៃស្ដាំមួយទៀតបាទវាយស្ដាំថែមឆ្វេងអុកជង្គង់ស្ដាំវាយស្ដាំចូលមុខទៀតបាទកីឡាករបង្គោលក្រហមបាទខឹមទីមីនឹងចំហមុខបន្តិចវាយឆ្វេងចូលពោះវាយឆ្វេងទៅមកវាយឆ្វេងចូលមុខទាត់ស្ដាំទីមីដល់ចូលវាយស្ដាំអុកកែងស្ដាំបាទចាប់កាច់ទាត់មកជើងស្ដាំពីហាន់ពីបាទវាយស្ដាំម្ដាយពីហាន់ពីឆ្វេងវាយសងមកវិញបាទវាយស្ដាំចូលពោះរុញដៃទៅមកវាយឆ្វេងហាន់ពីដល់ចូលវាយស្ដាំអុកជង្គង់ស្ដាំវាយស្ដាំចូលពោះទៀតវាយឆ្វេងចូលមុខវាយស្ដាំទៅមកអុកជង្គង់ស្ដាំថែមទៀតពីហាន់ពីហាន់ពីអុកមកជង្គង់ស្ដាំអូចាប់ជើងបានទាត់ជើងផ្ដួលបាទងើបឡើងមកវិញបន្តការប្រកួតចាក់ឆ្វេងមកជើងទាត់មកជើងស្ដាំបាទព្យាយាមដើរចូលទៅមួយមួយបាទអត់បខំទៅណាទេបាទវាយឆ្វេងថែមស្ដាំចាក់ឆ្វេងមកជើងហាន់ពីដើរចូលទៅទៀតវាយឆ្វេងអុកជង្គង់ស្ដាំចាប់កាច់ចាប់ទឹកទី2 គឺជាគូប្រកួតម៉ារ៉ាតុនវគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមខ្សែក្រវ៉ាត់ Gainsbert គុនខ្មែរ Super Strike ទឹកទី3 បាទការប្រកួតចូលដល់ទឹកទី3បាទរីរីទស្សនាការប្រកួតទាំងអស់គ្នាបាទធាក់ទៅមកវាយឆ្វេងថែមស្ដាំបាទទី3ដល់ចូលអុកជង្គង់ឆ្វេងជង្គង់ស្ដាំអុកសងវិញពីហាន់ពីថែមម្ដាយស្ដាំទៀតអុកជង្គង់ឆ្វេងថែមមួយទៀតបាទអុកចំតំបន់ហាមឃាត់ទៅហើយបាទបាទលោករៀមកសលបាទសុំពេលបន្តិចបាទដើម្បីមើលពីអាការៈរបស់កីឡាករហាន់ពី ប្រកួតបន្ត បាទហើយក៏បានប្រាប់បាទទៅលើកីឡាករបង្គោលក្រហមដែរបាទទាត់លើខ្ពស់ខ្ពស់បាទវាយឆ្វេងថែមស្ដាំរាល់ហាន់ពីអុកជង្គង់ស្ដាំរាល់ហាន់ពីហាន់ពីដល់ចូលវាយម្ដាយស្ដាំចូលមុខហាន់ពីដល់ចូលទៀតវាយស្ដាំថែមទៀតទី3ព្យាយាមដល់ចូលវិញចាប់ជើងផ្លេងវាយឆ្វេងចូលមុខទាត់ស្ដាំស្ដាំទាត់សងហាន់ពីដល់ចូលវាយឆ្វេងថែមស្ដាំបាទអ្នកប្រធានមានជ័យប៉ះអ្នកបាត់ដបងបាទវាយម្ដាយឆ្វេងបាទទាត់ជើងផ្ដួលយ៉ាងណាក៏ដោយបាទទី3នៅតែងើបឡើងវិញបន្តការប្រកួតទៀតបាទពីរដៃចូលមុខវាយម្ដាយស្ដាំថែមទៀតឆ្វេងម្ដាយឆ្វេងវាយសងវាយស្ដាំចូលពោះវាយស្ដាំចូលមុខទៀតអីយោហើយបាទវាផ្ងាក់ចង់ផ្ងាក់ក្រោយបាទបាទហាន់ពីទៀតដល់ចូលអុកជង្គង់ស្ដាំវាយស្ដាំសើឆ្វេងវាយស្ដាំថែមទៀតចូលចាប់គ្រាកកវាយស្ដាំចូលមុខទៀត បាទចាប់ជើងបានបាទលោកញ៉ាកដាលបាទក៏ចាប់បាទជួយសម្រួលដល់កីឡាករបង្គោលក្រហមបាទធាក់មកជើងឆ្វេងវាយស្ដាំម្ដាយចូលមុខដល់ចូលទៀតអុកជង្គង់ស្ដាំវាយស្ដាំចូលមុខទៀតអុកកែងឆ្វេងបាទស្រុញជើងសាមសារហើយបាទខឹមទី3បាទតែយ៉ាងណាក៏ដោយបាទអ្នកបដាល់វ័យក្មេងរូបនេះបាទនៅតែខំប្រឹងតស៊ូលោកញ៉ាកដាលក៏បាទរាប់ទៅលើកីឡាករខឹមទី3 3 4 5 5 6 7 8បាទខ្សែក្រវ៉ាត់អមជាមួយនឹងទឹកប្រាក់12លានរៀលបាទគឺកំពុងតែទន្ទឹងរង់ចាំម្ចាស់របស់ខ្លួនបាទទាត់ស្ដាំមកជើងវាយស្ដាំម្ដាយស្ដាំម្ដាយទៀតអូយបាទដួលក៏បញ្ញាប់ងើបឡើងមកវិញបាទហារួលមែនទែនបាទអុកជង្គង់ស្ដាំចាប់ជើងបានវាយស្ដាំបាទគៀសជើងឲ្យដួលបាទប្រគួតបន្តទៀតបាទវាយម្ដាយស្ដាំបាទព្យាយាមដើរចូលអុកកែងវាយស្ដាំថែមទៀតកែងអុកសងកែងថែមទៀតបាទវាយស្ដាំម្ដាយចាប់ជើងបានវាយចូលពោះវាយស្ដាំថែមទៀតកែងស្ដាំមកកែងចាប់បោកឲ្យដួលលោកញ៉ាកដាលក៏ចាប់ទាំងពីរញែកចេញពីគ្នាបាទស្ដាំម្ដាយបាទមុនមកប្រកួតបាទគឺខឹមទី3បាទរំពឹងឡើងវិញគាត់សង្ឃឹម 90% បាទខណៈដែលហាន់2បាទគាត់ហ៊ានសង្ឃឹមច្រើនទេបាទគឺ50 50បាទបត់កែងមួយពីឌីមីបាទទៅលើហាន់2កែងមួយទៀតល្អបងដែរបាទវាយឆ្វេងថែមស្ដាំទៅលើគេមានកម្លាំងវិញហើយបាទកែងមួយទៀតបាទរបស់ឌីមីបាទចេញកែងបានល្អវិញហើយបាទកែងបកតែខុសបាទកែងបកសងវិញពីហាន់2វាយស្ដាំម្ដាយចូលមុខអុកកែងបាទរៀងប៉ោងមុខទៀតបាទហាន់2បាទចំទឹកទី3គឺជាគូប្រកួតម៉ារ៉ាតុនវគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមខ្សែក្រវ៉ាត់ Gensbert កុនខ្មែរ Super Strike ទឹកទី4បាទការពួតចូលដល់ទឹកទី4បាទទស្សនាការពួតបន្តទៀតបាទម្ដាយឆ្វេងវាយស្ដាំម្ដាយសោយស្ដាំកែងឆ្វេងសោយស្ដាំមួយទៀតពីហាន់2បាទទី1បាទព្យាយាមដើរចូលបត់កែងស្ដាំវាយឆ្វេងម្ដាយអុកជង្គង់ឆ្វេងបាទចាប់បោកដួលទៅវិញមកពីហាន់2បាទហាន់2ក៏ពុះអាយអូយបាទមកកែងនេះបាទដួលងាក់ក្រោយបាទតែងើបឡើងមកវិញបានទាន់ពេលបាទចឹងលោកញ៉ាកដាក៏គាត់មិនរាប់ដែរបាទសោយស្ដាំទៀតអុកជង្គង់ស្ដាំបាទចូលចាប់កាច់បាទកែងឆ្វេងវាយស្ដាំចូលមុខជង្គង់ស្ដាំវាយឆ្វេងថែមស្ដាំទៀតទាត់មកជើងស្ដាំទាត់ឆ្វេងសោយស្ដាំម្ដាយថែមទៀតអុកជង្គង់ឆ្វេងបាទម្ដាយស្ដាំរបស់កីឡាករហាន់2ធាក់ឆ្វេងមកជើងមកពីខឹមឌីមីបាទវាយឆ្វេងឲ្យឌីមីដួលបាទឌីមីងើបឡើងមកវិញបន្តការប្រកួតទៀតបាទវាយឆ្វេងស្ដាំពីហាន់2ធាក់មកជើងស្ដាំអុកជង្គង់ស្ដាំសងវិញពីឌីមីកែងជង្គង់ទាត់ស្ដាំបាទដល់ចូលវាយចូលមុខធាក់ឆ្វេងមកជើងបត់កែងមួយបាទពីហាន់2បាទលោកញ៉ាក្រាក៏ចាប់ទាំងពីរញែកចេញពីគ្នាបាទហាន់2ព្យាយាមដើរចូលវាយឆ្វេងវាយស្ដាំថែមឆ្វេងវាយស្ដាំសោយឆ្វេងអុកជង្គង់ស្ដាំបាទចាប់រុញទប់បាទនឹងមុំចង្វៀនសោយស្ដាំម្ដាយថែមទៀតអុកកែងឆ្វេងមួយទៀតទីមីដើរចូលហាន់2វាយស្ដាំចូលមុខសោយស្ដាំម្ដាយទាត់ឆ្វេងមួយជើងយ៉ាស្ដាំបាទចូលចាប់កាច់កលោកញ៉ាកដាក៏ចាប់ទាំងពីរញែកចេញពីគ្នាបាទប្រគួតបន្តទៀតបាទវាយឆ្វេងស្ដាំអូបាទកែងស្ដាំមកកែងវិញបាទធ្វើឲ្យហាន់2ដួលបាទហាន់2ងើបឡើងវិញបន្តការប្រគួតទៀតបត់កែងមួយទៀតអុកជង្គង់ស្ដាំវាយម្ដាយឆ្វេងវាយសងចូលវិញបាទទាត់ជើងខាងក្រោមបាទហាន់2ព្យាយាមដើរចូលបាទដៃនេះមួយវាយឆ្វេងចូលមុខវាយឆ្វេងថែមទៀតបាទរុញដៃនេះទៅមកធាក់ឆ្វេងបាទវាយស្ដាំចូលមុខបាទស្ដាំវាយសងមកវិញវាយស្ដាំថែមទៀតអុកជង្គង់ស្ដាំលោកញ៉ាកដាក៏ចាប់ខត់ទាំងពីរប្រគួតជាបន្តបាទវាយឆ្វេងធាក់ឆ្វេងបាទកែងស្ដាំបាទវាយស្ដាំចូលមុខទាត់ស្ដាំចាប់ជើងបានទាត់ជើងដួល បាទមានទៅមានមកបាទល្អមែនទែនបាទចប់ទឹកទី4 ម៉ារ៉ាតុនវគ្គផ្ដាច់ព្រាត់ដើម្បីដណ្ដើមខ្សែក្រវ៉ាត់ Gansbert គុនខ្មែរ Super Strike ទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ បាទរីរាយទស្សនាការប្រកួតបន្តបាទចូលដល់ទឹកទី5នៃទឹកចុងក្រោយបាទយើងឃើញមានរហិតបាទលោហិតបាទហូរមករិញរិញបាទនៅលើមុខរបួសរបស់កីឡាករហាន់ពីបាទវាយស្ដាំម្ដាយរបស់ឌីមីឌីមីព្យាយាមដើរចូលហាន់ពីកញ្ឆក់ម្ដាយស្ដាំវាយចូលមុខបានលឿនធាក់មកជើងឆ្វេងទៀតបាទអុកមកជង្គង់ស្ដាំវាយឆ្វេងចូលមុខអុកជង្គង់ស្ដាំថែមទៀតបាទវាយឆ្វេងថែមស្ដាំបាទអុកជង្គង់ឆ្វេងបាទទាត់ឆ្វេងមកជើងបាទវាយស្ដាំម្ដាយបាទទាត់ឆ្វេងចាប់ជើងបានបាទក៏បលែងគ្នាទៅវិញបាទឌីមីព្យាយាមដើរចូលហាន់ពីវាយឆ្វេងវាយឆ្វេងសងវិញពីឌីមីអុកជង្គង់ស្ដាំពីហាន់ពីជង្គង់ឆ្វេងពីឌីមីជង្គង់ឆ្វេងថែមមួយទៀតលោកយ៉ាកដាក៏ចាប់ទាំងពីរញែកចេញពីគ្នាសិនបាទប្រកួតបន្តទៀតបាទទាត់មកជើងឆ្វេងវាយម្ដាយស្ដាំពីហាន់ពីបាទហាន់ពីបាទព្យាយាមធ្វើការវាយរើខ្លួនចេញវិញបាទស្ដាំម្ដាយធាក់ឆ្វេងថែមទៀតឌីមីព្យាយាមដើរចូលបាទស្បៃស្ដាំថែមឆ្វេងអុកកែងឆ្វេងកែងឆ្វេងឌីមីដើរចូលបាទហាន់ពីវាយស្ដាំពីរដៃទាត់ស្ដាំខាងក្រោមអុកជង្គង់ឆ្វេងវាយស្ដាំវាយឆ្វេងចូលមុខវាយស្ដាំចូលមុខអុកជង្គង់ស្ដាំសងវិញបាទអុកកែងកែងឆ្វេងបាទហាន់ពីដើរចូលបាទទាត់ឆ្វេងមួយជើងបាទវាយស្ដាំអុកជង្គង់ស្ដាំបាទយើងដើរចូលទៀតវាយស្ដាំវាយឆ្វេងចូលគុំជាបាទដើរចូលធាក់ឆ្វេងវាយឆ្វេងដៃលោកអញ្ញាកដាលក៏បញ្ញាប់ចាប់គ្រាត់នៅទាំងពីរញែកចេញពីគ្នាសិនបាទពេលវេលាបាទថយក្រោយបាទសល់តាម1នាទីជាងទៀតទេបាទធាក់ឆ្វេងមួយជើងបាទធ្វើទៅបត់តែឌីមីត្រូវលោកយ៉ាកដារាប់ដល់ទឹកទី3ក៏តែមិនប្រកាសទេបាទឲ្យវាយឆ្វេងស្ដាំបាទវាយស្ដាំកែងស្ដាំដល់ចូលធាក់ស្ដាំមួយជើងពីឌីមីបាទអុកកែងស្ដាំពីឌីមីហាន់ពីបាទអុកជង្គង់ស្ដាំបាទលោកយ៉ាកដាសម្រួលទាំងពីរមកដាសង្វៀនបាទប្រគួតបន្តទៀតទាត់ស្ដាំវាយឆ្វេងបាទសូម្បីតែចុងទឹកទី3នេះអ្នកទាំងពីរក៏មិនទុកដៃជើងរបស់ខ្លួននៅទំនេរដែរបាទពេលវេលាកាន់តែខោចគឺអ្នកទាំងពីរកាន់តែខិតខំប្រឹងប្រែងបាទគូបន្តទៀតទាត់ស្ដាំបាទយាមដើរចូលវាយឆ្វេងម្ដាយវាយស្ដាំថែមទៀតអុកជង្គង់ស្ដាំចាប់កាច់ដល់ឡើងជង្គង់ស្ដាំថែមទៀតលោកញ៉ាកដាក៏ចាប់ទាំងពីរញែកចេញពីគ្នាទឹកទី5ត្រូវបានបញ្ចប់បាទទៅលើកីឡាករបង្គោលខៀវខ